នេះ អឺ ឆ្ងាញ់ អឺ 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 កាត់ចូលទៅគឺសៅនេះពេញទៅមុខទុកបាត់ ហៅទៅផឹកហៅអីផ្សេងណាអត់ទៅទេអ្នកនរគ្នាប៉ុន្តែបើហៅទៅបុកល្ហុងបុកអីណានិយាយពីថាអូយវាចូលចិត្តទៅហើយបើថាហៅបុកល្ហុងពេលណាក៏មិនដែលថាឆ្លើយទេដែរមានឆ្លើយថា yes ហើយអឺដោយសារអីក្រុមនេះក្រុមខ្ញុំនេះមហាចូលចិត្តបុកល្ហុងហើយអ្នកនរគ្នាបុកប្រហែលចានក៏អស់ដែរចាំថ្ងៃគេហៅថាអូនធ្វើ BA បុកល្ហុងហើយក៏ក៏ទៅភ្លាមអ្នកនរគ្នាហើយក៏បុកល្ហុងដាក់បង្គាដាក់អីអញ្ចឹងអ្នកនរគ្នាថ្ងៃនេះទិញបង្គាបាន5000អ្នកនរគ្នាទៅបុកល្ហុងដាក់បង្គាដាក់អីអញ្ចឹងណាដោយសារ អឺបើសិនណាបុកល្ហុងទេក៏មិនឆ្ងាញ់ដែរបើខ្ញុំបុកល្ហុងចេះដាក់សាច់បើអត់ដាក់សាច់ទេអត់ឆ្ងាញ់ទេក្នុងឆាកជីវិតរបស់ខ្ញុំហ៎ហើយថ្ងៃនេះក៏ចម្ពូអ្នកបុកអីអញ្ចឹងខ្ញុំអត់បានបុកបានអីទេដោយសារខ្ញុំបុកខ្លះអត់ឆ្ងាញ់អត់អីអញ្ចឹងណាខ្ញុំត្រាប់តែទិញគេដែរបើឲ្យបុកហូបមិនកើតទេប្រៃទៅប្រៃស្អីទៅស្អីឡើងនឹងហើយបន្ទាប់ពីបុកហើយអីហើយនេះមិនច្បាច់ក្រូចឆ្មាច្បាច់អីដូចយើងប្រហែលវាមានគ្មានគ្រឿងគ្រប់សព្វអីទេអ្នកនរគ្នាយើងបុកបែបសុកស្រែបែបសុកស្រែអញ្ចឹងណាច្បាច់ក្រូចច្បាច់អីអញ្ចឹងអ្នកនរគ្នាមើលដៃឲ្យចម្ពូច្បាច់ទៅអ្នកនរហើយមើលទៅសកម្មភាពច្បាច់ក្រូចទៅក៏ពិបាកដែរអ្នកនរគ្នាបន្ទាប់ពីច្បាច់ក្រូចហើយដាក់បង្គាដាក់អីយើងទិញមិញហ្នឹងអ្នកនរគ្នាបង្គាបាន8គ្រាប់បានអីដែរអ្នកនរគ្នាដោយសារតែយើងទិញ5000ប៉ានេះល្មមហើយអ្នកនរគ្នាបើចង់បានច្រើនអីទេហើយបន្ទាប់ពីយើងចិត្តបង្គាចិត្តអីដាក់ចូលក្នុងត្បាល់ហើយក៏យើងកុំបុកបង្គាបុកអីអ្នកនរគ្នាគឺយើងច្បាល់វាអញ្ចឹងក៏ឲ្យបង្គាវាចូលជាតិចូលអីឆ្ងាញ់អីអញ្ចឹងណាទៅបុកវាទៅវាបែកបង្គាបែកអីហើយបន្ទាប់មកក៏យើងដាក់ល្ហុងដាក់អីអញ្ចឹងទៅល្ហុងនេះល្ហុងសល់ពីម្សិលមិញពេលបងអានគាត់បុកអីអញ្ចឹងណាហើយយើងដាក់ល្ហុងដាក់អីល្ហុងនេះវារៀងស្វិតស្វិតដោយសារអីវាសល់ពីម្សិលមិញប៉ុន្តែមានអីឆ្ងាញ់អ្នកនរគ្នាក៏យើងផ្សំគ្រឿងនេះបន្តិចនោះបន្តិចទៅក៏យើងដាក់ចានដាក់អីទៅគឺយើងញ៉ាំថ្ងៃនេះខ្ញុំបញ្ចូលសលេងដូចអត់មានរៀងមានជាតិមានចៅមិនដឹងទេដោយសារតែតំបុកល្ហុងហើយមិញដល់ពេលមកបញ្ចូលសលេងដូចវាមិនមិនទេហើយឥឡូវនេះយើងដួសដាក់ចានដួសអីអ្នកនរគ្នាហើយប៉ុណ្ណឹងខ្ញុំទៅពីរអ្នកទៅខ្ញុំហូបអស់ហ่ะបន្ទាប់ពីយើងដាក់ចានដាក់អីហើយអីក៏យើងយកទៅកន្លែងណាដែរអឺគូសំអីចឹងអ្នកនរគ្នាយើងបន្ទាប់ពីបុកហើយអីហើយក៏យើងយកទៅកន្លែងដែលយើងចង់ហូបអីចឹងអ្នកនរគ្នាមើលតដៃពីអ្នកខ្ញុំទៅញាប់ឆ្អេបើខ្ញុំវិញចូលចិត្តអឺធំថេតអ្នកនរគ្នាបើចម្ពូគេចូលចិត្តអឺចម្ពូគេចូលចិត្តបែបជេជេអ្នកនរគ្នាខ្ញុំហូបជេពងទាពងមាន់អីគេខ្ញុំហូបមិនបានតែខ្ញុំធំក្លិនជេនឹងសាហាយខ្ញុំហូបអត់មានអារម្មណ៍ថាចូលខ្លួនចូលអីមិនដឹងទេ អឺ កាត់ចូលទៅគឺសៅនេះពេញទៅមុខទុកបាត់ហើយ អឺ មើលទៅសកម្មភាពខ្ញុំហូបមែនតើអ្នកនរគ្នាអើយនិយាយពីថាញាប់ដៃញាប់ជើងគ្នាសាហាវហ្មងរឿងបុក